បាត់គិតទៅពេលណាគេចាំបងអេបងអូនអាបងអូនអាបងអេមិនអាបងចាំអូអើយអើយហាក់អូនហាក់អូនយាអូនជិះនេះហ៎អូនជិះមួយនោះហ៎អូនជីកបាយចាយនឹងទៅនេះមន់អត់ជីកតម្រៃទៅកូនតើកូននាងស្រឡាញ់តមន់ហ្នឹងកូននាងតែជីមន់កូននឹងហើយធ្វើអីបងលេខខូចទេអឺ